bà bóng ôn vô thang bắp đi cứ vì là o được nông ca châu rùm tục scat côn rồi bỏ dương làm pi bành hai bàn đài scoop này việt vừa oi côn thằng úng vì ai ca tới chừng ngữ bạn thực chất tới chừng ngữ depression đời xa tại ca mưa bàn đài scoop được on tràn page bóng ôn xong châu rùm mình tranh một tệ có đôi chỉ bằng hai ca vô khơi được nông ca bằng ca bắp đi thà táo viên miên côn bởi giói đứa có sở sầm khăn của Việt Nam tam dạng này ca sắp sai bọc nhom ca page mấy đi theo tông từ nâng ca lướt chi cầm nứt mùiแต่ดอริรอทำปีบ้าก็โดยจีกระทรวงเปียป้อนทางตากัมพูชีกลัวแต่เมียนฉบับในการห้ามปรามกุมาได้กล่าวมายุดอกประมวยชนะในการปราบปรามบรรดาสังคมได้หรือเต้ขนมนู่ก็มีจิกาโจรวมเตะจีพอลวิจเมียนซึ่งแต่เลือกลบให้ในการความโตในการเลือกลางนี้โดยซาแต่ฉบับนี้โดยจิกาบินเจาะบอกยมจังคือเหมือนเมียนแต่ในขนมกัมพูชีจังเลือกลางแต่ไอ้ที่สมบัติแต่ประเทศไปยุโรปได้เมียนจีอังเลเมียนจีอเมริกก็โดยจีประดาประเทศทมในไปยุโรปก็กำปงใต้อนุวัตฉบับนี้ประเทศคลาบานนั่งกำปงเรียบจำฉบับประเทศคลาบานปลาให้อนุวัตให้แต่เลือกการห้ามปรามกฎมาในขนมการปราบบันดาลสังคมได้มีโดยจี Facebook TikTok Twitter X หรือการทุยเอาไว้จะได้แต่ตัวแต่ในบันดาลสังคมได้เวียนมีจีพอลวิจมีนคลั่งมาดอยกฎมาเรามายุดอกประมวยชนำจังจีการเลือกลานี้มีการสาโตจร้านแต่ก็มีกับมันมุ้ยยมคืนท้าดีเย่ฮะมันมีกาพิจารณาแต่เรื่องนี้คือกับมันมวยแต่มีชมูท่าในชมูท่าเชียงวางสร้างซองจุดโจสำนองได้กวดเลือกล้างท้าห้ามแต่โกนปูไอไอบานตื่นในระบบกวดนั้นท่าเอาขยมห้ามแต่โกนระบบขยมไอบานตื่นแต่ตรงแต่นังกาปลาตูซับนั่งตาขนมเนียมจีอันนาเชียบายืนกู้แต่ปลาเปียนี่ได้หรือเต้โดยซาแต่เมียนอันนาเชียบามวยจำนวนkết có đôi chỉ pra nơi biệt biệt ní hai ban chỉ côn rồi bỏ luộc nắng vía tay tay pra nơi bản đàn sản cung đại vì lúc đại việt vừa ai passport tại đó cũng ma nơi không ca pra đại chỉ rút hiếp lẹt nạ phi ở vậy chỉ đam chỉ ca lẹt nạ bully kia chỉ đam đi còn chỉ lẹt nạ vậy chỉ đam đại vì rút hiếp cọ mưa mền tên không bản đàn sản cung TikTok đàn sản cung Facebook đại dương khơi bài cho bọn chẳng bà dương không niêm chi anh áp chia ba bà dương pra khu ba rồi còn hai thà ca kết giang được biệt đi ta oi côn rồi còn không chụp nón còi vụ quạt trồng pơm ở vây thì lừa cá tầm rong phơi vì sẵn dương đại chia một nút chụp nón muôn ta ca lược lang nơi cầm nứt thắt trăng oi rót 23 rồi còn nhà thọ vẽ pon tầm đàng xuống nín nia bằng cách ở miền chỉ bắp nơi ca ham khót của ma mình oi pra bản đàn sủng cung nít bia chè được bô rồi có chỉ riêng vì chấm biên ở vây tại tam ca mưa khơi bọc nhôm của đôi chỉ caความโตรพิจารณามหาชนเราเลือกลุกตามอย่างในการบอกฮอบอกย้อมย้อมกระทะวิจิพอลอเป็นเตในการห้ามนี่เดี๋ยวซาแต่การห้ามนี่เหมือนจะการห้ามเปรี้ยบรรยากาศห้ามปรามไม่มันอ้อยปราประปอนอินเทอร์เน็ตมันอ้อยปราประตู้ซับที่การปราประบอกกวาดในขนมในศึกษาเรียนโซดตามอย่างในการปราประอินเทอร์เน็ตหรือตู้ซับอย่างนู้คือจะมันห้ามที่ฉบับđại kia ham hai kia cầm pung tại anhวัดในเรื่องสกอตลูกปัจจุบันคือการห้ามปรามของม้ามันอ้อยปราประบรรดาสังคมได้มีจี TikTok Facebook ไปจีดาวนั้นได้ผู้กวดมีกล่าวมายุดอกประมวยชนำได้ซาแต่การปราประระบบไม่ยังดังให้ไวชิมเรียวจังการปราประก็โดยจีการเล่นระบบผู้กวดไปคลาสเวียเตอร์เชียเรื่องอาหารเพียการบังฮันเกย์มาหรือก็การไว้ดำจอมเทคเนียร์ไปบรรทาปราอำเภอข้างซาไว้จีดาวแต่เลือมัดรวมธนะให้บังฮอโยลายโยไปอยู่ไว้จีดาวได้จากนี่ให้วิบานปักป้อนมันเหม็นตรมจากน้องกัมพูชีที่ปัจจุบันแต่ในอเมริกในออสเตรเลียในอังกฤษเด็กยมบ้านอย่างยี่ได้เกี่ยกำปงแต่อันวัชบับนั้นคือเกี่ยกำปงแต่ปราบให้โดยซาแต่เกี่ยคือปีพอลหลุมบ้าหรือก็ให้แต่พอลวิจเบียนชราญในการปราบบันไดสังคมแต่เลือกมาหรือก็ไม่ได้กล่าวมายุดอกประมวยชนะโดยซาแต่เกี่ยกระทะไม่มันต้อนกรุ๊ปอายุในน้องกาเจ็บพิจารณาจังไว้แต่วิชิมเรียวนั่นคือเวียเธอเอาไว้เอาแต่วิเพลินเลื่อนเอาไว้เอาแต่วิเถื่อตื้อวิกฤตไม่วิสบายเวียนเถื่อได้ทั้งอ๋อนี่ให้เวียชีก้าเถื่อปากปอให้ฉบับนี่เทียบเศร้าให้ดูก่อนเยอะยังท่าห้ามแต่โกนอูไอเอาแต่บานตื้อมันมาห้ามเนี่ยเซ็งจังขนมเนียมเยอะนะเชียบ้ายังห้ามไม่แต่ยังกู้แต่เมียนฉบับนั่นเท่ผัวยังนาเชียบ้าเนี่ยนักจำเชื่อถ้าสังเตมร้อยไปร้อยมันจังไอโกนปราบบันไดสังคมเนี่ยอ๋อนู้เต้để sao để dương khơi cho bản đạiสังคมnó lúc Việt vừa bắt po chẳng phơi chất bắt po chẳng phơi ở róm bắt po chẳng can sắc xa rồi bọc mình bắt po chẳng can lút luôn này khu các ba rồi bọc mình được tiết hỏi cái nông của mình chỉ ra lúc đây cầm bên nông video bọc nhóm bằng 2 pk control hỏi ra thay bị bám miếng cá bằng cát ở miếng chụp này để sao để chụp này cứ mình miếng bắt po ấy từ đó là phía ba có mình miếng là với bắt po từ đó
ក្មេងៗដែរវាជាការជួយក្មេងៗទៅវិញទេតែបែរជាមានបុគ្គលដូចជាលោកម្នាក់នេះដែលគាត់ចូលមកខមមិនបែបចំអកមកវិញនេះអញ្ចឹងសង្ឃឹមថាតាមរយៈនៃការហាមរបស់លោកដែលចូលមកខមមិនហ្នឹងថាអាចដោះស្រាយឬក៏ហៅថាការណែនាំកូនរបស់លោកបានក៏ខ្ញុំសប្បាយចិត្តដែរខ្ញុំមិនទៅជំទាស់អីទេហើយពាក្យហ្នឹងក៏វាមិនខុសដែរតែន័យរបស់លោកហ្នឹងគឺនិយាយក្នុងន័យចំអកការហាមរបស់ឪពុកម្ដាយខ្ញុំជឿថាម្នាក់ៗគេចូលរួមហាមក្នុងការហាមក្មេងៗមិនឲ្យប្រើប្រាស់ទូរស័ព្ទតែវាជាច្បាប់គឺវានឹងល្អដោយសារតែច្បាប់វានឹងអាចទៅគ្រប់គ្រងបណ្ដា platform ឬក៏ហៅថាបណ្ដាញសង្គមទាំងអស់នោះដោយសារតែច្បាប់ហ្នឹងបើតាមពិភពលោកគេកំពុងតែប្រើហ្នឹងគឺគេទៅហាមមិនមែនហាមក្មេងៗទេគឺគេហាមបណ្ដាក្រុមហ៊ុនដែលមានជា Facebook មានជា TikTok ឬក៏ Twitch ឬក៏បណ្ដាញសង្គមដទៃទៀតដែលកំពុងតែលេងហ្នឹងហាមទៅដល់បណ្ដាក្រុមហ៊ុនទាំងអស់ហ្នឹងឲ្យបង្កើតគោលការណ៍មួយក្មេងអាយុក្រោម16ឆ្នាំគឺមិនអាចបង្កើតគណនីបានទេអញ្ចឹងពេលដែលបង្កើតគណនីវាទាមទារ verify ឬក៏ហៅថាបញ្ជាក់ជាមួយនឹងអត្តសញ្ញាណបើក្មេងនោះមានគឺក្មេងនោះគ្រប់អាយុហើយលើស16ឆ្នាំហើយអញ្ចឹងបើពួកវាអត់មានក្មេងៗទាំងអស់នោះអត់មានគឺគេមិនអាចបើកឲ្យមានគណនី Facebook ឬគណនី TikTok លេងប្រើប្រាស់បានទេហើយក្នុងករណីដែលមានលើកឡើងថាក្មេងៗទាំងអស់នោះអាចទៅរកអត្តសញ្ញាណអ្នកផ្សេងយកមកបង្កើតអានោះករណីហ្នឹងក៏អាចប្រើបានតែវាក៏ជាការចូលរួមមួយក្នុងការទប់ស្កាត់ផងដែរអញ្ចឹងបើសិនជាយើងមិនបានធ្វើអីសោះការទប់ស្កាត់គឺនឹងមិនមានទេតែបើការទប់ស្កាត់មានហើយកម្រិតនៃការឆ្លៀតបានឬក៏កម្រិតនៃការកិច្ចនៃការបង្កើតគណនីបានក៏វាមានតិចផងដែរអញ្ចឹងសង្ឃឹមថាការលើកឡើងមួយចំនួនណារបស់បងប្អូនប្រជាពលរដ្ឋដែលកំពុងតែមានកូនមានជាមនុស្សធំយើងបើថាយើងមិនមានកូនតែយើងជាមនុស្សចាស់ម្នាក់ក៏គួរតែចូលរួមផ្ដល់ជាផលវិជ្ជមានដល់ក្មេងៗមិនគួរណាចូលរួមខមមិនបែបចំអកឬក៏ហៅថាមិនបានប្រើប្រាស់នៃឆ្លងកាត់នៃការគិតពីតាមរយៈគូក្បាលនោះទេដោយសារតែការលើកឡើងមួយចំនួនហ្នឹងគឺវាមិនសមទំនងហើយខ្ញុំក៏មិនទៅខឹងអីដែរតែគ្រាន់តែជាការឆ្ងល់ថាមូលហេតុអីបង្គាត់មកខមមិនអញ្ចឹងគណៈដែលបងប្អូនជាពលរដ្ឋមួយចំនួនភាគច្រើនតែម្ដងបង្ហាញការគ្រប់គ្រងខ្លាំងមែនទែននៅក្នុងការលើកឡើងនៅបញ្ហានេះហើយក៏សង្ឃឹមថាក្រសួងពាក់ព័ន្ធដែលបានធ្វើការទៅលើរឿងនេះនឹងចូលរួមគ្នាបានន័យថាបង្កើតឲ្យមានច្បាប់នេះដោយសារតែកម្ពុជារបស់យើងគួរតែមានច្បាប់នេះដើម្បីអនុវត្តព្រោះថាបច្ចុប្បន្នការប្រើប្រាស់បណ្ដាញសង្គមរបស់ក្មេងៗជាពិសេសនៅលើ TikTok តែម្ដងគឺខ្ញុំឃើញថាលក្ខណៈពិបាកមើលមែនទែនឬក៏ហៅថាអាភិបមែនទែនហើយក្មេងៗខ្លះអាយុ4 10ឆ្នាំ10 11ឆ្នាំហ្នឹងគឺទៅបង្ហោះលេចលើលេចក្រោមដែលវារូបភាពអាក្រក់មើលឬក៏បង្ហោះលក្ខណៈ bully កូនបានន័យថាមិត្តរួមសាលាធ្វើបាបមិត្តរួមសាលាហើយមកបង្ហោះដូចករណីនៅសាលាទូរំពងថ្មីនេះអ្វីជាដើមគឺការវាយដំច្រំធាក់ទៅដល់មិត្តរបស់ខ្លួនហើយបែរជាថតមកបង្ហោះយកការគ្រប់គ្រងនៅក្នុងបណ្ដាញសង្គមដែរវិញតែទាំងអស់នេះហើយវាធ្វើឲ្យក្រមសីលធម៌នៃទំពាំងដែលជាអ្នកស្នងរស័យទៅអនាគតរបស់កម្ពុជារបស់យើងវានឹងទៅជាទំពាំងស្អុយឬក៏ទៅជាទំពាំងខជាងជ្រូកអស់ហើយបើសិនជាយើងមិនចូលរួមនៅក្នុងការទប់ស្កាត់នៅបញ្ហាទាំងអស់នេះហើយការទប់ស្កាត់នេះមិនមែនថាទប់ស្កាត់មិនឲ្យប្រើប្រាស់អ៊ីនធឺណិតមិនឲ្យប្រើប្រាស់ទូរស័ព្ទទេដូចខ្ញុំនិយាយអញ្ចឹងគឺបានន័យថាទប់ស្កាត់មិនឲ្យប្រើប្រាស់បណ្ដាញសង្គមហើយសូម្បីតែបែកនៅខាងប្រទេសអឺរ៉ុបក៏គេបានធ្វើច្បាប់នេះក៏ដូចជាអនុវត្តច្បាប់នេះហើយនៅប្រទេសមួយចំនួនក្នុងការហាមហ្នឹងអញ្ចឹងជារួមបើបងប្អូនយល់ថាច្បាប់នេះគឺវាល្អនៅក្នុងការចូលរួមទប់ស្កាត់កូនរបស់យើងអំពីបញ្ហាបណ្ដាញសង្គមដែលវាធ្វើឲ្យកូនទាំងនោះវាអាចកើតទៅជាជំងឺបាក់ទឹកចិត្តទៅជាជំងឺ depression ដោយសារតែការមើលបណ្ដាញសង្គមទាំងអស់នោះច្រើនពេកបងប្អូនសូមចូលរួមបញ្ចេញមតិក៏ដូចជាបង្ហាញការយល់ឃើញនៅក្នុងការបង្កើតច្បាប់នេះថាតើវាមានគុណប្រយោជន៍ឬក៏សារៈសំខាន់កម្រិតណាអរគុណនៅខ្ញុំពេលនេះខ្ញុំបាទពធីក៏សូមអរគុណនិងសូមគោរពលា